lực tích mấy nhé rồi muốn xăm y mấy mấy chạy lực lại tích xăm y miền ấy và xăm y miền ấy criteria p mình đang đó xăm một và xăm rang một đấy dạยังไงhai tâm thế kì c CO1 criteria rank 1 นั่นแหละhai criteria មួយបាទហើយតំទៀតអីគេបាទ criteria rank 2 2 ហើយ criteria 2ដែរដូចតែគ្នាតែនេះគឺបូកតួលេខ add number អានេះដោយសារតែយើងរៀនចេះហើយអញ្ចឹងយល់ហើយខ្ញុំសរសេរអញ្ចឹងងាយយល់ទេមែនទេដល់រូបមន្តសៀនថាទេដោយសារចេះហើយខ្ញុំមានបាទអញ្ចឹងមកមើលនេះខ្ញុំចង់រក total revenue ទៅតាម category បាទទៅតាម category បានន័យថានៅក្នុងនេះគេថា electronic and payment status page អញ្ចឹងបានន័យថាមាន criteria មកពីអញ្ចឹងយើងមើលថាតើនៅក្នុងនេះគេរក payment ផងដែរมันจะเซตายังมาថាเพจផងហើយអេឡិចត្រូនិកផងអញ្ចឹងតាបាទអញ្ចឹងក្រៃគ្នាមាន2អត់មាន2អញ្ចឹងធ្វើមកយ៉ាងរូបមន្តទៀតបាទរូបមន្តសាំអីមានអាអញ្ចឹងសាយមានអេគឺ30តួលេខនេះ30តួលេខនេះបាទក្បៀសមួយក្រៃទៅរ៉េង1ចង់ឲ្យឃើញអីចង់ឲ្យគេបាទអេឡិចត្រូនិកគឺពាក់ព័ន្ធជាមួយនឹង category ទៅអត់បាទ category រ៉េងបាទតោះនេះក្រៃទៅមួយកន្លែងនេះយើងអាចវាយចូលក៏បានដែរតើយើងចេះហើយអញ្ចឹងតើ electronic ឃើញអត់អញ្ចឹងអានឹងលឿនផងបាទនេះវាយយឺតជាងទៅស្លេចទៀតបាទគឺវាមួយហើយយើងទៅ criteria ទី2គឺ status បាទ payment status វាមួយមក select យើងវាយពាក្យ page មកបាទនេះវាយគឺយឺតមែនដែរអូខេអី enter មួយមកឃើញអត់ណាលឿនងាយទេបាទ sum អ៊ីមាន S គឺ criteria 2ឡើង